អឺមានប្រពន្ធនៅនៅ នៅ នៅទេមានបងប្អូនបានអ្នកដែរ បងប្អូន3 3នាក់ឪពុកម្ដាយធ្វើអីដែរ ពុកម៉ែផ្ទះ នៅផ្ទះ បាទ ហើយអឺធ្វើអីដែរ ខ្ញុំពីមុនធ្វើការនៅអូតែល ធ្វើការនៅអូតែល បាទ ហើយបន្តមក តមកទៅធ្វើការនៅកូរ៉េ ទៅកូរ៉េ បាទ អូទៅបានមួយឆ្នាំហើយ ទៅមក3ខែ ទៅបាន3ខែ បាទ ហើយមិនបានត្រឡប់មកវិញ ធ្វើ ឈឺអីដែរបាទ តែថាឲ្យលី ខ្សោយកលៀនវាមានអាការៈរ៉ាំមិនដែរបាទសូមដាក់គៀកនេះបាទវាអាការៈយ៉ាងម៉េចដែរបាទបាទបាទគៀកឲ្យ ភាពច្រើន បាទដាក់គៀកនេះបាទបាទ ថប់នៅក្នុងថប់ទៅដល់ហៅគឺថប់ឲ្យហត់ ថប់ឲ្យហត់ បាទហើយវាហៅទៀត ហើម បាទ ហើមនឹងហើមអីបាទហើមអីអូហើមដៃហើមយើងហើយថប់ថប់ដល់អញ្ចឹងទៅអត់បានទៅធ្វើការងារគេ បាទ វាអាការៈបែបហ្នឹងប្រហែលទៅទៅដល់ទៀតកើតទៅរឿងហ្នឹងមកហើយបាទ ពេលនោះគឺមួយខែ ទៅបានមួយខែ បាទ ការងារអីដែលទៅធ្វើទៅនោះ ខាងចងដៃ បាទ ចងដៃ ចងដៃ បាទ ចងដៃមិនទៅ ចងដៃតាមមកជា អូដូចជាងសំណងអីចឹងហ៎អូដល់អញ្ចឹងទៅបានតែមួយខែទៅអត់បានធ្វើការងារគេទៀតទេ បាទ ហើយដល់ពេលនៅឈឺរហូតចឹងទៅ ឈើ ហើយការឈឺនៅកូរ៉េធ្វើមកយកមកនេះទៅពេទ្យទេ ឈើមួយខែហើយយើងទៅបាន3ខែហ្នឹងឈឺយើងធ្វើការបានតែ2ខែទេយើងលេងហ្នឹងទេយើងសម្រាប់នៅក្នុងទីពេទ្យហ្នឹងមួយខែ ទៅពេទ្យអញ្ចឹងបានន័យថាម៉េចបានន័យថាក្រុមហ៊ុនគេនឹងចេញលុយឲ្យឬក៏ចេញលុយខ្លួនឯង និយាយរួមយើងចេញនៅរួមខ្លះហើយខាងក្រុមហ៊ុនគេឲ្យតែ4000នេះ 4000អី 4000ឡើយ ឈឺហ្នឹងគេឲ្យ4000អញ្ចឹងទៅដល់នោះប្រាក់ខែគេឲ្យបាន តែខែបាន1000ជាង ប្រាក់ខែ1000ជាងអញ្ចឹងគេឲ្យលុយ4000សម្រាប់ទៅព្យាបាលជំងឺ បាទ អូប៉ុន្តែព្យាបាលមិនវាអត់ជាក៏មិនបាទ និយាយរួមជាបានអត់ជាទេគាត់ថា ពេទ្យគេថាកើតអីកើតខ្សោយកលៀនអញ្ចឹងហ៎ បាទ អូហើយដល់ពេលពេទ្យនៅកូរ៉េហ្នឹងមិនអត់មើលជាបាទ ព្រោះគាត់មិនទៅមិនដឹងដែរប៉ុន្តែខ្ញុំលៀងឈាមនៅកូរ៉េខ្ញុំឈាម អត់កណ្ដាលខ្សោយកលៀនហ្នឹងគេលាងឈាមអញ្ចឹងហ៎លាងឈាមហ្នឹងលាងរាល់ថ្ងៃក៏មិនបាទ លៀងបើកាលខ្ញុំនៅកូរ៉េលៀងឈាមមួយទឹក មួយទឹកលាងម្ដង 3ដង អត់មួយទឹកលាង3ដង បាទ លាងហ្នឹងក៏វាមិនគេបូមឈាមចេញយ៉ាងម៉េចដែរ បងឈាមចេញ អត់ងាប់ទេអត់សន្លប់អត់អីទេ យោ អូមានសញ្ញោហ៎អឺបើសុំសុំសុំអឺមិនដល់ហើយអឺសុំសុំសុំក្រោយពីមើលសុំក្រោយគេមើលផងបាទអូអានេះកន្លែងសញ្ញោហ្នឹងហ៎សញ្ញោនៅនៅតែឥឡូវហ្នឹង យោហ្នឹង អូសញ្ញោនឹងវាដល់ដល់ណាទៅ ក្នុងត្រង់ហើយសរសៃឈាម អូភ្ជាប់មួយសរសៃឈាមអូហើយបានន័យថាបានទឹកលាង3ដងបានទឹកលាង បានលៀងឈាមចិត្ត2ដុល្លារម្ដង អូលាងឈាមនឹងចិត្ត200ដុល្លារម្ដងប៉ុន្តែលាងត្រូវតែលាងចឹង បាទ អត់មានមធ្យោបាយឲ្យជាវិញទេ តោះយើងដូរទៅលៀង តដូរកលៀនហើយកាលនោះគឺបើយើងមើលបើគេឲ្យដូរកលៀនអត់មានដូរកលៀនអីអត់ទេបាទ សំខាន់គឺលុយ ប៉ុន្តែគេមានដឹងថាកលៀនហ្នឹងដូរទៅអស់ម៉ានទេ អត់ដឹងផង ប៉ុន្តែយើងដឹងគាត់ដឹងថាអត់មានលុយអឺចឹងទ្រាំទ្រាំលាងឈាម3ថ្ងៃលាងឈាម3លាងថ្ងៃថ្ងៃលាងឈាមនេះទៅ តែឥឡូវខ្ញុំលៀងឈាមដោយសារខ្ញុំញ៉ាំញ៉ាំទៅ អឥឡូវចង់ដឹងរឿងសិនអីណាទៅពេលក្នុងក្នុងស្រុកយើងដែរ បាទ ហើយទៅទៅធ្វើអីទៅលាងទៅឈាមចឹងទៅ ទៅលៀងឈាម បែរគេអត់មានប្រាប់ថាត្រូវព្យាបាលយ៉ាងម៉េចយ៉ាងម៉េចអត់ទេ អត់ទេ ហើយអីបាទ មើលអត់ មើលអត់ជា ជាដោយមានថាអ្នកហើយលៀងឈាមយើងសុខភាពយើងបាន ត្រឡប់មកវិញបាទអូបើថ្ងៃមកតាំងពីមកពីកូរ៉េមកទៅលើបានខែ បាន ចិត្ត4ខែអញ្ចឹងបានន័យថា3មួយទឹកទៅលាងឈាម3ដង3ដង3ដងនេះទៅ ការពីលើក្រែ3ដងមកសុខខ្មែរ3ដងតែឥឡូវយើងលៀងឈាមតែមួយទឹកម្ដង តែនិយាយពីមុនសិននិយាយពីមុនសិន បាទ មិនបានម៉ាក់ម៉ាក់នៅណាបាទអូនេះម្ដាយអូបាទម្ដាយអូខេតែរឿងវាមានរឿងអីកើតឡើងសូមនិយាយទីមើល តែញ៉ាំល្ងហ្នឹងដំបូង6ម៉ោងក្រោយឈឺតាឯងឡើយ ឈឺហ្មង បាទ អូភ័យទេ អត់ភ័យមកមកប្រាប់ថាពេលឈឺហ្នឹងញ៉ាំទឹកក្តៅទៅវាឲ្យបែកញើសឲ្យស្រួលខ្លួន អូ ហើយ បាទអញ្ចឹងបានញ៉ាំពីរគ្រាប់ដំបូងធ្វើទុកបណ្ដោយ បាទហើយខ្ញុំបានបាត់ជើងបានថានោមបានច្រើនជាងមុន អូបានន័យថារឿងសោយកលៀននេះពាក់ព័ន្ធជាមួយនឹងបាត់ជើងអត់ចេញដែរ បញ្ហាពីរងនោមគឺយើងនោមអត់ចេញ នោមអត់ចេញហ្មងហើយធ្វើម៉េចយើងយក ទីអានោះយើងញ៉ាំចឹងទៅដល់ពេលវានោមហើយនោមបានតិចដល់ពេលយើងញ៉ាំទៅបាននោមបានច្រើនហើយទឹកដែលពេលយើងញ៉ាំហ្នឹងគឺវាអត់ចេញពីក្នុងខ្លួននេះពីក្នុងខ្លួនយើងហ្នឹងអញ្ចឹងយើងត្រូវតែលាងឈាម អូ ញ៉ាំទៅយើងយូរទៅអាចញ៉ាំផ្លែឈើហើយ ចង់និយាយថាប្រហែលថ្ងៃ ខ្ញុំញ៉ាំ ញ៉ាំល្ងនឹងអស់ប្រហែលថ្ងៃបានដឹងថាធូរក្នុងខ្លួននេះចាប់ដល់ស្រួលខ្លួនហ្នឹងណា ថ្ងៃនេះដល់ថ្ងៃ កន្លះខែបើនៅរយៈពេលកន្លះខែនោះវាធ្វើទុក កន្លះខែហ្នឹងគឺទុក ធ្វើទុកខ្លាំងណាស់ វាចុកទៅចុកជើង អូបែបហ្នឹង បាទ តពីកន្លះខែមកក៏ធូរមករហូតធូររហូតហ្នឹងបានន័យថាអូនអត់បាច់ទៅលាងឈាមអឺមួយអាទិត្យ3ដងទៀតទេ ពេលញ៉ាំអាហ្នឹងបានចឹងមួយខែយើងឈាមមួយទឹកពីរដង មួយអាទិត្យ2ដង បាទ អូហើយបាត់ជើងស្រួលជាងមុនសុខភាពយើងបានថាស្រួលខ្លួនជាងមុនមកទៅឥឡូវអូនឯងប្រហែលថ្ងៃបានទៅលាងម្ដង ជួនណាមួយទឹក ជួនកាលមួយអាទិត្យ បាទ បានន័យថាម៉េចពេលដែលទៅលាងឈាមបានន័យថាវាធ្វើទុកយ៉ាងម៉េចទៅយ៉ាងអញ្ចឹងហ៎ ពេលវាដល់ថ្ងៃយើងត្រូវលាងវាធ្វើឲ្យយើងទឹកពេញ ថប់ថប់ បាទ ហត់តែម្ដង ធូរបានច្រើននេះនៅសមាធិរបានតែគាត់ថាវាធូរបានរដងនឹងតែមួយទឹកលាងឈាម3ដង អូ ឥឡូវយើងមកមួយទឹកយើងលាងឈាមតែម្ដង អូបានន័យថាឥឡូវលាងតែម្ដងហើយបាទសូមទះដៃជូនបងបាទ